a lifestyle, getting used to it now. To understand the Tesla driving everything in 2 weeks, so I understand now. ជិះទៅថាឡានហើយបើកបោះហើយយល់អស់ហើយនៅក្នុងប្រើវាទេថាធ្វើឲ្យយើងវាពេញចិត្តកម្រិតពុះមែនតើដែលថេស្លាដែលខ្ញុំពិសោធន៍បានយល់ដឹងហើយអត់បានយល់ឡានផ្សេងទៀតក្រៅពីថេស្លាអឺអេលិចត្រិកហ្នឹងអញ្ចឹងឥឡូវនេះហ្នឹងហើយអោយឃើញថាជីវិតដែលថានៅក្នុង ដែលថាសម័យយើងនេះគឺប្រើរបស់ទំនើបហើយរបស់ដែលថាកាត់បន្ថយស្អីជាសាំងដែលថាជួយបរិស្ថានយ៉ាងម៉េចខ្លះតែស្រួលមែននៅក្នុងហ្នឹងគឺយើងជិះទៅវាសម្រាកយើងច្រើនហើយជួយក្នុងការអត់ចាប់ប្រាំងចាប់អីទេហើយជួយដែលទាំងស្ងៀមស្ងាត់ឬថានៅក្នុងហ្នឹងស្ងប់ស្ងៀមស្ងាត់ដល់ជិះទៅហើយណា ហើយជំនួយច្រើនណាស់ជួយនឹងហ្នឹងហើយអានេះវាអត់មានខ្នាតថាអូតូសេវដ្រាយផងទេវាគាត់អេតហានស្អេតហានស្ណាគឺគាត់ជួយកាត់បន្ថយខ្លះណាប៉ុន្តែដូចជាយើងបើកចង់ប៉ុណ្ណឹងចង់អីចូលចិត្តជាងពីព្រោះដល់ខ្ញុំពិសោធន៍យល់ដឹងណាចូលចិត្តហ្នឹងយើងគនត្រូលខ្លួនឯងច្រើនទៅល្អជាងឲ្យវាថេកគនត្រូលអូខេបាយ